បាទប្រជាពលរដ្ឋប្រមាណ100នាក់ដែលមានទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុនស្ករអំពើអុកញ៉ាហេងហ៊ុយឈ្មោះកោះកុង Plantation និងក្រុមហ៊ុនស្ករអំពើរបស់លោកអុកញ៉ាលីចុងផាត់ឈ្មោះកោះកុង Sugar នៅថ្ងៃច័ន្ទនេះប្រមូលគ្នាបន់ស្រន់ព្រះអង្គដង្កាជំរុញឲ្យមន្ត្រីរាជការមានសមត្ថកិច្ចដោះស្រាយបញ្ហាដីធ្លីនិងគោរពពាក្យសម្បត្តិដែលបានស្បត់សច្ចាមុនពេលចូលកាន់តំណែងបាទសូមទស្សនាសេចក្តីរាយការណ៍របស់លោកសនចាររដ្ឋាជំវិញបញ្ហានេះការងារមកទៀមទាតាមបែបព្រះពុទ្ធសាសនានេះគឺនៅគណៈក្រមពលរដ្ឋនៅមិនទាន់ទទួលបានដំណឹងវិជ្ជមានណាមួយអំពីការទូទាត់សំណងលើដីធ្លីនៅផ្ទះសម្បែងរបស់ពួកគេដែលត្រូវបានក្រុមហ៊ុនស្ករអំពើឈូឆាយបំផ្លាញតាំងពីឆ្នាំ2006ពលរដ្ឋជាង100នាក់នេះតំណាងឲ្យពលរដ្ឋសរុបចំនួន162គ្រួសារមកពីភូមិចំនួន7នៅក្នុងស្រុកចំនួន2គឺស្រុកបទុមសាគរនិងស្រុកស្រែអំបិលខេត្តកោះកុងតំណាងពលរដ្ឋមានទំនាស់ដីធ្លីថ្លែងថាញាតិសមអន្តរាគមរបស់ពួកគេដែលដាក់ទៅកាន់ស្ថាប័នផ្សេងៗត្រូវបានបង្វែរទៅកាន់ស្ថាប័នផ្សេងឬត្រូវបដិសេធតែម្ដងដែលជាហេតុនាំឲ្យពលរដ្ឋមានការព្រួយបារម្ភថាបញ្ហារបស់ពួកគេនឹងមិនមានដំណោះស្រាយឡើយលោកស្រីអះអាងថាក្រុមពលរដ្ឋតវ៉ាគឺដើម្បីទាមទារដីធ្លីនិងផ្ទះសម្បែងដែលបានខូចខាតតែប៉ុណ្ណោះគឺមិនមែនធ្វើដើម្បីប្រឆាំងទៅនឹងរាជរដ្ឋាភិបាលនោះទេដើម្បីបង្ហាញនៅឆន្ទៈដើម្បីបង្ហាញការពិតព្រះអង្គដងកើកន្លែងទីនេះគឺជាកន្លែងគោរពបូជាសក្ការៈជាពិសេសគឺកន្លែងដែលរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីជាពិសេសមេឃុំមេប៉ូលីសពេលអមអីផ្សេងផ្សេងហ្នឹងដែលលោកបានតំណែងហ្នឹងគឺគាត់បានមកស្បត់នៅទីនេះថាលោកនឹងគោរពទៅតាមស្ថាប័នដែលបានឲ្យអនុវត្តអញ្ចឹងប្រសិនបើគាត់អត់បានអនុវត្តគាត់ប្រហែលជាចាញ់សម្បត្តិនេះពីព្រោះអីពួកខ្ញុំមិនមែនជាក្រុមប្រឆាំងទេពួកខ្ញុំសុំច្រានចោលរាល់ទង្វើឬសកម្មភាពទាំងឡាយណាដែលឲ្យតែប្រជាពលរដ្ឋរងគ្រោះចោទថាប្រកាន់បកនេះបកនោះគឺពួកយើងអត់ទទួលយកទេបើសិនអ្នកស្រីផៅយើងបន្ថែមទៀតថាថ្មីថ្មីនេះអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកទេពធនបានយល់ព្រមទទួលសំណើរបស់ពលរដ្ឋដែលស្នើសុំដីធ្លីទំហំ2ហិកតាក្នុងមួយគ្រួសារនិងផ្លូវក្នុងភូមិប្រវែង900ម៉ែត្រដោយឡែកតែសំណើសុំសំណងជាថវិកាចំនួន5000ដុល្លារក្នុងមួយគ្រួសារនៅមិនទាន់ទទួលបានការឆ្លើយតបយ៉ាងណានៅឡើយទេពលរដ្ឋមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនស្ករអំពើលោកអុកញ៉ាហេងហ៊ុយអំពាវនាវដល់ព្រះមហាក្សត្រព្រមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយអន្តរាគមន៍នៅក្នុងចំនួនដីធ្លីដ៏រ៉ាំរ៉ៃមួយនេះគេឈូសមកកណាត់ក្រោយរបស់ខ្ញុំតំណាំមកកណាត់ក្រោយឡើងអស់អាលីងហ្មងរួចមកអស់ដីមកកណាត់ក្រោយហើយគេដុតផ្ទះខ្ញុំចោលណាដល់ពេលរួចទៅអត់មានដំណោះស្រាយអញ្ចឹងហើយពួកខ្ញុំដើរតថាដើរតាមទៀមទាដើម្បីជីវភាពក្រីក្រហាល់ថ្ងៃខ្ញុំធ្លាក់ខ្លួនឈឺខ្ញុំអត់មានលុយមើលខ្ញុំមកនេះខ្ញុំចង់ការលុយគេចាហើយសុំនោមពរដល់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនជួយមេត្តាមើលក្រីក្រកូនចៅក្រីក្រនៅតាមជនបទផងណាក់មានអំណាចមានលុយធ្វើបាបប្រជាជនក្រីក្រណាស់ហើយចំពោះខ្ញុំបើខ្ញុំអត់បាត់បង់ដីឃ្លីអត់បាត់បង់ផ្ទះសម្បែងអត់បាត់បង់អីទាំងអស់ខ្ញុំអត់បាច់ចាំបាច់ដាស់ក្នុងពេញទេខ្ញុំនៅផ្ទះខ្ញុំខ្ញុំស៊ីបាយអំបិលខ្ញុំស៊ីប្រហុកក៏ខ្ញុំសប្បាយចិត្តខ្ញុំដែរមិនមែនចាំមកដើរខ្ញុំមិនមែនចាំមកដើរស្រែកចេះទេសុំមេត្តាលោកសម្ដេចហ៊ុនសែនជួយមើលកូនចៅមែនអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកទេពធនបញ្ជាក់ថាលោកនឹងយកសំណើរបស់ក្រមប្រជាពលរដ្ឋទៅដាក់ជូនស្ថាប័នមានសមត្ថកិច្ចដើម្បីដោះស្រាយដោយឡែកតែប្រាក់ 5,000 ដុល្លារលោកថាហាក់មិនសូវមានសង្ឃឹមថាក្រុមហ៊ុននឹងចិញ្ចសងនោះឡើយដោយសារដីដែលប៉ះពាល់គឺជាដីរបស់រដ្ឋដែលបានជួលទៅឲ្យក្រុមហ៊ុនឯកជនទៅហើយ
ទោះជាយ៉ាងណាអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកទិបធនរូបនេះមើលឃើញថាបញ្ហាដីធ្លីដ៏រ៉ាំរ៉ៃមួយនេះកំពុងខិតមកជិតដល់ផ្លូវដំណោះស្រាយទៅហើយក្រមពលរដ្ឋមានទំនាស់ដីធ្លីអះអាងថាពួកគេមានសង្ឃឹមថាប្រមុខដឹកនាំនឹងដោះស្រាយបញ្ហាជូនពួកគេខ្ញុំសនចាន់រដ្ឋាអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ